អីយ៉យអាមេរិកលែងមួយក្បាច់នេះដូចផ្ទះកំភ្លៀងចិន50ដែរចឹងអាមេរិកអនុម័តការលក់ចំនួនបច្ចេកទេសយោធាតម្លៃជាង100លានដុល្លារសហរដ្ឋអាមេរិកឲ្យកោះតៃវ៉ាន់សវាកុមប្រិមတ်វល់មកកាន់ន ীতি បរមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard ប្រិយមិត្តបងប្អូនអាចឧបត្ថម្ភ Admin Standard បានតាមរយៈការស៊ិនស្តា នៅពេលមុននេះក្រសួងការបរទេសสหรัฐอเมริกาបានអនុម័តការលក់ជំនួយបច្ចេកទេសយោធាតម្លៃ108លានដុល្លារទៅឲ្យកោះតៃវ៉ាន់នេះបើយោងតាមមន្តីបញ្ជាការណ៍สหรัฐอเมริกาបញ្ជាក់កាលពីថ្ងៃសុក្រទី16ខែកក្កដាបាននេះតែម្ដងតៃវ៉ាន់បានស្នើជំនួយទាំងអស់នោះរួមមានគ្រឿងបន្លាស់សម្រាប់ការជួសជុលសម្រាប់រថក្រោះនិងរថយន្តប្រយុទ្ធ ការគ្រប់គ្រងរបស់អាមេរិកនឹងការគាំទ្រផ្នែកផាសាភៀនិងបច្ចេកទេសការលក់និងរួមចំណែកដល់នេរន្តរាភិបនៃរទ្យុនអាវុធធុនតូចប្រព័ន្ធអាវុធនិងផ្នែកផាសាភៀដែលបង្កើនសមត្ថភាពរបស់អ្នកទទួលក្នុងការតុបតលនិងការគម្រាមកំហែងនៅពេលបច្ចុប្បន្ននិងអនាគតនេះមកតាមការបញ្ជារបស់ទីភ្នាក់ងារសហប្រន្នដើម្បីបានការសន្តិសុខការពារជាតិរបស់មន្ត្រីបัญចកោន វាក៏នឹងជួយបង្កើនអន្តរប្រតិបត្តិការរបស់កោះតៃវ៉ាន់ជាមួយនឹងអាមេរិកនិងសម្ព័ន្ធអមិត្តផ្សេងទៀតផងដែរហើយបាហើយកងកម្លាំងរបស់កោះតៃវ៉ាន់នឹងមិនមានការលំបាកក្នុងការទទួលយកឧបករណ៍និងជំនួយនោះឡើយការជួលតំណែងរបស់ក្រសួងការពាជិត្រมันបានបង្ហាញថាកិច្ចសន្និការនោះត្រូវបានចោះហត្ថលេខាឬការចរចា បានបញ្ចប់នោះទីប៉ុន្តែក្រសួងការពារជាតិកោះតៃវ៉ាន់បាននិយាយថាកិច្ចព្រមព្រៀងត្រូវគេរំពឹងថានឹងចូលជាធរមានក្នុងរយៈពេល1ខែនេះសូមរំលឹកជូនផងដែរថាមហាយៈចិនតែងតែចាត់ទុកកោះតៃវ៉ាន់ជាផ្នែកមួយរបស់ខ្លួននិងប្រកាសរូបរួមគ្នាវិញនៅថ្ងៃណាមួយប៉ុន្តែមេដឹកនាំតៃវ៉ាន់បានប្រកាសថានឹងធ្វើអ្វីបែបយ៉ាង ដើម្បីការពារសិទ្ធិសេរីភាពនឹងប្រជាជនអាមេរិកមិនមានតំណែងតំណងផ្លូវការជាមួយនឹងតៃវ៉ាន់ឡើយប៉ុន្តែច្បាប់អាមេរិកតម្រូវឲ្យទីក្រុងវ៉ាស៊ីនតោនផ្ដាល់មតិយោបាយដើម្បីឲ្យតៃវ៉ាន់អាចការពារខ្លួនឯងបានហើយប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនបានបដិញ្ញាចិត្តបង្កើនការចូលរួមជាមួយកោះតៃវ៉ាន់និងបានប្រកាសថាអាមេរិកនឹងជួយប្រសិនចិនវាយប្រហារកោះតៃវ៉ាន់មិននោះ ដកស្រង់ចេញពីរយទ័រអញ្ចឹងបងប្អូនទាំងអស់គ្នាបាទនេះអត់បានគេហៅថាគ្រប់តរកោះតៃវ៉ាន់ទេក៏ប៉ុន្តែបាទអាមេរិកវាយអាមេរិកជួយបាទបាទបាទសិនបាទសិនជិញ្ចិនវាយកោះតៃវ៉ាន់អាមេរិកជួយតៃវ៉ាន់បាទនេះគឺជាសម្ដីរបស់លោកជូបៃដិនបាទសម្ដីរបស់លោកជូបៃដិនអញ្ចឹងបងប្អូនទាំងអស់គ្នាតេតោងតំណឹងបាទអត្ថបទព័ត៌មាន បងប្អូនចូលរួមបញ្ចេញមតិយោបល់បាទម្នាក់មួយផងឃើញថាប៉ព័រមៀននេះក៏ប៉ុន្តែបាទក៏ក្រើកនៅលើបណ្ដាញសង្គមទៀតហើយព្រមឹកបាទយើងຕ້ອງស្ដាប់ហើយយើងមើលទៅតាមការជាក់ស្ដែងព្រមឹកណាបាទនៅបែកទៅមជ្ឈមបូព៌ាសហរដ្ឋអាមេរិកចាប់យកប្រទេសទី2សម្រាប់ទុបអ៊ីរ៉ង់ទី1អារ៉ាប៊ីសាឌីតទី2គឺប្រទេស អីស្រាអែលបាទចាប់យកអ៊ីស្រាអែលដើម្បីទប់នឹងអ៊ីរ៉ង់ដល់ពេលងាកមកបាស៊ីបាទងាកមកអាស៊ីយើងវិញគឺចាប់យកកោះតៃវ៉ាន់ដើម្បីទប់នឹងអធិពលចិននេះគឺជាការប៉ិនដល់ពេលទៅអឺរ៉ុបខាងកើតសហរដ្ឋអាមេរិកគឺចាប់យកអ៊ុយក្រែនបាទតូគីនិងបណ្ដាប្រទេសមួយចំនួនទៀតដើម្បីទប់នឹងអធិពលមហាអំណាចកុម្មុយនីសបាទរុស្ស៊ី នេះគឺជាការប៉ិតណាព្រឹម្ដបាទនេះគឺជាការប៉ិតអញ្ចឹងបងប្អូនអត់គ្នាតាកតងតឹងអាតថាបតព័រមៀនព្រឹម្ដចូលរੂមបញ្ចែងមតិយោបល់បាទម្នាក់មួយផងជាចុងក្រោយបាទសូមជម្រាបលា